នៅខ្មែរយើងឃើញល្បីគេធ្វើបបគានិយាយថាពីតំណងខ្លាំងមែនតែបងប្អូននៅគ្រាន់តែឃើញស្រក់ទឹកមាត់ហ្មងហើយនៅកូរ៉េនេះគឺថាចាប់ផ្ដើមចូលដល់ខែបគាដែរណាវាចាប់ផ្ដើមមានពេលអញ្ចឹងវារៀងនៅទូចដែរតែប៉ុន្តែមិនល្មមទូចអញ្ចឹងគឺថាធ្វើបបឆ្ងាញ់ខ្លាំងមែនតែបងប្អូនឥឡូវខ្ញុំកាត់ក្បាលវាហើយខ្ញុំយកប្រហែលជា40%ខ្ញុំទិញបគាហ្នឹងទិញបានតែ1គីឡូទេបងប្អូនខ្ញុំយក40%លាយជាមួយនឹងក្បាលហ្នឹងហើយយើងដាក់ចំហុយញ៉ាំទៅហើយបន្ទាប់មកទៀតនៅសល់ប៉ុន្មានគឺយើងយកមកធ្វើជាផ្អកហើយបគាស្រស់អញ្ចឹងគឺពិបាកបកសបកខ្លាំងមែនតែបងប្អូនវាដូចថាវាស្រស់ខ្លាំងដល់ពេលអញ្ចឹងវាជាប់បកអត់ចេញវាអត់លងសបកដូចអាបគាដែលវាងាប់រៀងយូរហើយនិយាយពីសាច់វិញគឺថាឡើងថ្លាហ្មងបងប្អូនអាសាច់បគាស្រស់ហ្នឹងថ្លាល្អខ្លាំងណាស់ហើយយើងវះខ្នងវាយកតែអាចវាចេញមិនតិចតួចហ្នឹងមកអត់សូវមានទេហើយបគានេះគឺថាអត់សូវមានអាចច្រើនទេបងប្អូនគឺនិយាយយើងវះវាមកឡើងសហ្មងអត់មានហ្មងយើងវះវាអញ្ចឹងរួចហើយបន្ទាប់មកយើងលាងទឹកលាងអីហើយយើងច្របាច់អំបិលណាបងប្អូនខ្ញុំដាក់អំបិលហ្នឹងគឺគ្មានកំណត់គ្មានអីទេយើងដាក់ស្មានពេលដែលយើងច្របាច់សាច់បគាបងប្អូនមិនបាច់ចាំច្របាច់ខ្លាំងពេកតែកាលណាច្របាច់ខ្លាំងពេកគឺបែកពពុះយកហ្មងពេលចឹងហើយច្របាច់យំតែប៉ុណ្្នឹងហើយយើងដាក់ផ្អាប់វាចោលសកត់វាហើយយើងដាក់នៅក្នុងកន្លអញ្ចឹងផ្អាប់វាចោលនៅកន្លែងណាមួយយប់ពេលខ្ញុំបន្ទាប់ពីផ្អាប់ចោលមួយយប់ដោយសារថាពេលព្រលឹមឡើងខ្ញុំទៅធ្វើការអញ្ចឹងខ្ញុំអត់មានពេលធ្វើខ្ញុំយកដាក់ក្នុងទូទឹកកកសិនណាហើយខ្ញុំត្រឡប់មកវិញគឺខ្ញុំចាប់ផ្ដើមធ្វើម្ដងពេលដែលយើងត្រាំអំបិលវាច្របាច់អំបិលវាហើយយើងទុកមួយយប់ទៅបន្ទាប់មកទៀតគឺយើងយកវាមកច្របាច់ទឹកហ្នឹងចេញយើងច្របាច់ឲ្យស្ងួតចឹងហើយយើងទុកវាមួយឡែកហើយយើងមកធ្វើអង្គលីងមកលីងអង្គលីងណាហើយជំនួយការរបស់ខ្ញុំរស្មីហ្នឹងគាត់ជួយលីងឲ្យខ្ញុំបានជំនួយការថ្មីជួយលីងអញ្ចឹងខ្ញុំមកហាន់ខ្ញីឲ្យខ្ញីរបស់ខ្ញុំអត់មានខ្ញីស្រស់ទេបងប្អូនខ្ញុំមានតែខ្ញីបកកអញ្ចឹងដោយសារយើងដាំខ្លួនឯងអញ្ចឹងឲ្យទុករហូតបានយូរគឺមានតែបកកដាក់ទូទឹកកកហើយអង្គលីងខ្ញុំលីងរៀងតរៀងខ្លាំងតិចពណ៌សបល់តរៀងខ្លាំងតិចបានរៀងឈ្ងុយពេលអញ្ចឹងហើយខ្ញុំលីងនេះចង់ខ្លោចតែអត់អីទេអត់ល្ប៊ីងទេហើយអង្គលីងថ្មីខ្លួនឯងអញ្ចឹងនិយាយថាពីខ្លួនឡើងឈ្ងុយខ្លាំងមែនតើបងប្អូនហើយស្ករត្នោតនេះក៏ខ្ញុំយកមកពីខ្មែរខ្លួនឯងដែរស្ករត្នោតចង់នៅក្រហមល្អអញ្ចឹងគឺយើងដាក់ទូទឹកកកទៅបងប្អូនអើយរាប់ឆ្នាំនេះ2ឆ្នាំជាងណាស្ករត្នោតតែនៅពណ៌ក្រហមល្អខ្លាំងមែនតើហើយពេលញីស្ករត្នោតជាមួយនឹងសាច់ទាគឺអត់ចូលគ្នាសោះបងប្អូនអើយអញ្ចឹងខ្ញុំយកមកញីជាមួយនឹងសាច់ខ្ញីហើយវាចូលគ្នាល្អខ្ញុំចូលចិត្តអង្គលីងបងប្អូនអើយដោយសារថាវាឈ្ងុយខ្លាំងមែនតើពេលអញ្ចឹងខ្ញុំដាក់អង្គលីងឲ្យច្រើនបន្តិចហើយយើងដាក់ម្ទេសយកពណ៌មកម្ទេសហ្នឹងក៏វាមិនសូវជាហឹរហ្មងដែរខ្ញុំច្របាច់ស្ករអង្គលីងម្ទេសជាមួយនឹងខ្ញីហើយនឹងសាច់បគានឹងចូលគ្នាហើយបាច់ចាំច្របាច់ខ្លាំងពេកញុំមកល្មមហើយយើងយកមកដាក់ក្នុងគីឡូមួយមកហើយប្រើគីឡូជាមួយនឹងគីឡូកែវអញ្ចឹងវាល្អជាងតែបើអត់គីឡូកែវទេយើងដាក់គីឡូជ័រធម្មតាមកបានដែរវាគ្មានជាបញ្ហាអីណាទេបងប្អូនខ្ញុំញាត់បាន1គីឡូទូចមួយប៉ុណ្ណឹងបន្តមកគឺថាហិតសិនបងប្អូនមុនធ្វើអីគឺថាហិតក្លិនដោយសារថាក្លិនកលីងអង្គលីងនិយាយពីថាឈ្ងុយខ្លាំងមែនតើហ្មងកាលពីនៅក្មេងមិនសិនជាម៉ែឲ្យលីងអង្គលីងគឺថាលួចអកអង្គលីងហ្នឹងឲ្យដោយសារវាឈ្ងុយបន្ទាប់ពីយើងញាត់វាណែន1គីឡូបាន1គីឡូហ្នឹងហើយខ្ញុំយកទុកគៀនក្លៀតនោះកុំឲ្យវាថាកុំឲ្យផ្អកហ្នឹងវាអៀនអីចឹងណាហើយគ្រប់គម្រប់5ថ្ងៃឯងខ្ញុំដាក់តែ5ថ្ងៃឯណាបងប្អូនហើយនិយាយទៅវាយកមកបើកវិញថាឈ្ងុយក្លិនគួរឲ្យចង់ញ៉ាំខ្លាំងមែនតើអង្គលីងបានជាមួយនឹងជីអាណាលឹកខ្ទឹមហើយនិយាយពីថាឆ្ងាញ់ខ្លាំងមែនតើហើយជីអាណានេះគឺថាមានតែ1គុំ2គុំទេហើយខ្ញុំបេះឡើងអស់ហើយនៅ1គុំហ្នឹងគឺថាបេះតអស់លីងហ្មងបេះជីអាណាហើយយើងយកមកលាងទឹកឲ្យបងប្អូនឲ្យដល់ពេលទាញចំថាយកចានថ្មដែលគួរឲ្យស្រឡាញ់ចានដែលខ្ញុំស្រឡាញ់ហើយសំណប់ចិត្តរបស់ខ្ញុំប្រើរហូតណាឥឡូវបែកបាត់ហើយដោយសារថាទាញវាមករបូតធ្លាក់ហើយត្រូវជាមួយនឹងការ៉ូបាតខាងក្រោមគឺថាថ្មហើយនឹងចានថ្មហើយនឹងការ៉ូបាតហ្នឹងគឺថាធ្លាក់មកគឺគ្មានសល់ទេតិចគាត់ទៅលឺប្រាវធ្លាក់មកកូនខ្ញុំគាត់មកមើលហើយខ្ញុំភ័យដែរខ្លាចគាត់មកទៅវាជ្រុលជន់អាកាតិចកែវហ្នឹងពេលចឹងរុញគាត់ទៅវិញនៅកូរ៉េផ្ទះដែលមានការ៉ូបាតអញ្ចឹងគឺថាអត់សូវមានទេប៉ុន្តែចឹងហើយខ្ញុំអត់សូវចូលចិត្តដែរហ្នឹងដោយសារថាពេលបើសិនជាធ្លាក់មកហើយគឺថាអត់សល់ទេបងប្អូនហើយកែវអីថ្មអីក៏ដោយបើថាធ្លាក់ហើយក៏ដឹងបែកខ្ទេចឥឡូវខ្ញុំមកសាកបកាដែលខ្ញុំបានធ្វើហ្នឹងនិយាយពីថាក្លិនឈ្ងុយហើយបើកមកសម្រស់ហើយនិយាយពីថាគួរឲ្យឃ្លានខ្លាំងមែនតើបងប្អូនអើយតំណងនេះឡើងហើយបញ្ជាក់បើសិនជាចង់បានលក្ខណៈថាមើលទៅក្រហមឆ្អិនឆ្អៅមិនបាច់ចាំបកសបកអីបងប្អូនយើងគ្រាន់តែវះវាជាពីរហ្នឹងហើយទុកសបកដោយសារថាសបកវាធ្វើឲ្យវាមានពណ៌ស្រស់ស្អាតបើបកសបកយើងស្រួលញ៉ាំប៉ុន្តែពណ៌សបកវាអត់សូវឃើញក្រហមល្អហើយបើសិនជាធ្វើវគ្គក្រោយគឺខ្ញុំធ្វើអត់បកសបកទេ